ពេទ្យកាលម៉ែប្រាប់ហើយហើមជើងកំឡុងពេលពពោះប្រយ័ត្នជំងឺទាំងនេះករណីហើមជើងកំឡុងពេលស្ត្រីមានផ្ទៃពោះតែងកើតមានជារឿយៗទៅលើម៉ាក់ម៉ាក់មួយចំនួនប៉ុន្តែម៉ាក់ម៉ាក់ដឹងទេថាបញ្ហានេះបណ្ដាលមកពីមូលហេតុអ្វីហើយប្រសិនបើមានការហើមជើងកំឡុងពេលនេះគួរយល់ដឹងលើបញ្ហាអ្វីខ្លះបើតាមមន្ទីរពេទ្យកាលម៉ែតបានឲ្យដឹងថាការសង្កត់ទៅលើសរសៃឈាមធំៗរបស់អាងត្រគាកដោយទម្ងន់កាន់តែធ្ងន់របស
ចំពោះស្ត្រីដែលមានទឹកភ្លោះច្រើនឬពពោះកូនភ្លោះជាបាតុភូតធម្មតាដែលកើតមានកំឡុងពេលមានផ្ទៃពោះសញ្ញាអាសន្ននៃការហើមជើងកំឡុងពេលមានផ្ទៃពោះដែលត្រូវយកចិត្តទុកដាក់រួមមានលើសសម្ពាធឈាមហត់ដង្ហោទឹកនោមតិចជើងឡើងក្រហមហើយឈឺបើជាការហើមមានសញ្ញាអាសន្នគួរប្រញាប់រួរន់មកជួបពិគ្រោះជាមួយគ្រូពេទ្យជំនាញដើម្បីវិភាគរកមូលហេតុឲ្យបានគ្រប់ជ្រុងជ្រោយនិងទទួលដំបូន្មានឬការព្យាបាលដ៏ត្រឹមត្រូវបើគ្រូពេទ្យរកឃើញថាជាការហើមដែលមូលហេតុធម្មជាតិនៃការមានគភ៌នោះស្ត្រីយើងគួរអនុវត្តទម្លាប់មួយចំនួនដូចខាងក្រោមគេចផ្អៀងមកខាងឆ្វេងដើម្បីកាត់បន្ថយការសង្កត់របស់ស្បូនទៅលើសរសៃឈាមធំធំដាក់ជើងរបស់អ្នកឲ្យបានខ្ពស់គ្រប់ពេលដែលអាចធ្វើដូចជានៅពេលធ្វើការឬពេលគេងឬតម្រង់ជើងឲ្យបានញឹកញាប់ពេលអង្គុយលេងជៀសវាងការអង្គុយកោងអន្ទាក់ខ្លាយូរឧស្សាហ៍ប្រាប់ដោអរិយាប័ត្រឬដើរហាត់ប្រាណដើម្បីជួយចលនាឈាមហូរបានល្អចូលកុំបាក់ទឹកចិត្តព្រោះវាអាចទៅវិញក្រោយពេលសម្រាប់បត់រួចស្ត្រីមានផ្ទៃពោះគួរតែមកតាមដាននិងពិនិត្យសុខភាពឲ្យបានទៀងទាត់ជាប្រចាំក្នុងករណីមានការហើមនិងក្តីបារម្ភណាមួយគួរមកជួបពិគ្រោះជាមួយគ្រូពេទ្យជំនាញសម្ភពនៃមន្ទីរពេទ្យកាល់ម៉ែតដើម្បីទទួលបាននូវការប្រឹក្សានិងព្យាបាលត្រឹមត្រូវទាន់ពេលវេលាប្រកបដោយសុខភាពនេះគឺជាការប្រុងប្រយ័ត្នមួយនៅក្នុងកំឡុងពេលមានផ្ទៃពោះ។